បាទលំមិនកាយគោរពនឹងជំរាបសួរលោកពុកអ្នកម្ដាយសយុនសុស្ដីបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូរបស់ខ្ញុំបាទសំណាងបាទនៅថ្ងៃនេះគឺខ្ញុំបាទជិះមកថតដុតភាពទស្សនភាពនៅផ្លូវខាងប្រាសាទបាណន់ពុកម៉ែបងប្អូនណាដោយសារតែយើងទទួលបានផ្លូវមួយខ្សែដែលចេញទៅប្រាសាទបាណន់យើងនេះគឺមិនបានថាយំធំនៅទលីហើយឥឡូវនេះគឺកំពុងចាប់ដើមអ៊ុតកស៊ូថ្មីឯងពុកម៉ែបងប្អូនបាទស្អាតពុកម៉ែបងប្អូនណាថ្ងៃក៏ងាយស្រួលដែរពុកម៉ែបងប្អូនបាទលេងហុយហើយដោយសារឃើញមករយៈមុនហ្នឹងគឺឃើញបងប្អូនយើងសៀប្រុងពៀតផុសវីដេអូរឿងដីហុយទៅប្រាសាទបាណន់អីចឹងណាពុកម៉ែបងប្អូនបាទហើយរឿងទៅប្រាសាទបាណន់គឺខ្ញុំមានផ្លូវវាងមួយទៀតបាទជាពិសេសគឺពុកម៉ែបងប្អូនយើងដែលបានមកពីខាងភ្នំពេញមកពីពោធិ៍សាត់អីចឹងណាពុកម៉ែបងប្អូនបាទតែគាត់ពុកម៉ែបងប្អូនអាចចូលទៅមើលវីដេអូមុនដែលខ្ញុំបានដាក់អីចឹងណាបាទគឺយើងជិះអាប់ឡូកាត់នឹងគឺអត់ហុយទេបងប្អូនបាទតែឥឡូវនេះគឺពុកម៉ែបងប្អូនយើងដែលនៅក្នុងក្រុងបាត់ដំបងនេះគឺទីមិនចេះអីគឺជិះផ្លូវពីក្រុងបាត់ដំបងយើងមកឥឡូវគឺអត់សូវហុយប្រហែលទេពីព្រោះឥឡូវនេះកន្លែងខ្លះគឺមួយចំនួនគឺយើងបានអុតកស៊ូបានអុតអីហើយបងប្អូនណាបាទហើយនេះក៏ជាសមិទ្ធផលមួយដែរបងប្អូនណាបាទដែលតំណាងខេត្តយើងក៏បានប្រឹងប្រែងមកនៃកិត្តខំរៀបចំនៅគិតារចនាសម្ព័ន្ធជាពិសេសគឺឬផ្លូវទៅម្ដងពុកម៉ែបងប្អូនបាទហើយក៏អរគុណមានអរគុណធំធំមែនទែនពុកម៉ែបងប្អូនបាទហើយកណ្ដាមួយគឺផ្លូវមួយខ្សែនេះគឺជាផ្លូវមួយដែលសម្បូរតំបន់ទេសចររបស់យើងពុកម៉ែបងប្អូនបាទយើងមានពីកន្លែងអញ្ចឹងណាបាទគឺប្រាសាទបាណន់មួយហើយនឹងទៅកំសាន្តនៅជីកឡូរីជីអីអញ្ចឹងណាពុកម៉ែបងប្អូនបាទជាពិសេសគឺជនជាតិនេះគឺគាត់ចូលចិត្តទៅលេងប្រាសាទបាណន់យើងអីណាព្រោះនៅជនជាតិគឺគាត់ចូលចិត្តសាវជ្រាវនៅប្រវត្តិសាស្ត្រច្រើនតែគូនខ្មែរយើងក៏មួយចំនួនដែរគឺពួកគាត់ចង់ដឹងពីរឿងប្រវត្តិសាស្ត្រអីគឺទាក់ទងជាមួយនឹងប្រាសាទបាណន់រឿងអីអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយនេះគឺដោយសារតែថ្ងៃនេះគឺរឿងទំនេរអញ្ចឹងហើយក៏ខ្ញុំបាទនេះគឺចាញ់ពីខាងជិះចាញ់ពីផ្លូវ Highway យើងណាពុកម៉ែបងប្អូនបាទយើងឆ្ពោះទៅខាងក្រុងបាត់ដំបងវិញខ្ញុំផ្ដិតចូលមកមកកណាត់ពីផ្លូវ Highway យើងមកចូលមកក្រុងបាត់ដំបងយើងមិនទេពុកម៉ែបងប្អូនណាបាទជាស្រ័យផងតែសារតែមកជួគ្នាគឺយើងទទួលបានសមិទ្ធផលថ្មីបាទអញ្ចឹងខ្ញុំទៅថតនៅអ្វីដែលជាសមិទ្ធផលថ្មីដើម្បីចែកជូនពុកម៉ែបងប្អូនរបស់យើងបាទជាពិសេសគឺពុកម៉ែបងប្អូនដែលយើងគាត់នៅឆ្ងាយឆ្ងាយបាទកុំអោយឃើញថាតែរូបថតមកសន្លឹកអីគឺឃើញថាឡាយឃើញថាសៀប្រងប្រព្រឹត្តអញ្ចឹងណាបាទតែនេះគឺខ្ញុំមកថតជាស្ដែងវីដេអូជាស្ដែងបាទចែកជូនពុកម៉ែបងប្អូនរបស់យើងឲ្យបានឃើញទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទនេះគឺជាការកាត់ខំរបស់ត្រាណមខេតរបស់យើងស្រុកបាទគឺមមាញឹកហ្នឹងបងប្អូនបាទទម្រាំតែនឹងមានន័យថានឹងបានផ្លូវមួយខ្សែមួយខ្សែគឺអត់ងាយស្រួលទេបងប្អូនបាទហ្នឹងហើយបងប្អូនបាទហើយពីព្រោះដោយសារតែប្រាសាទបនន់យើងគឺជាតំបន់មួយដែលជាតំបន់ដែលសម្បូរយើងរួមសម្បូរកន្លែងទេសចរច្រើនតែម្ដងបងប្អូនមកមានច្រើនឥឡូវនេះគឺយើងមានអាកន្លែងទស្សនកិច្ចមើលសត្វជ្រឹងណាពុកម៉ែបងប្អូនបាទសត្វជ្រឹងគូច្រើនមែនទែននៅមកដុំបាយតម្រាមណាពុកម៉ែបងប្អូនបាទអញ្ចឹងនេះវាជារឿងមួយដែរជនជាតិគឺគាត់ចូលចិត្តទៅមើលសត្វជ្រឹងសត្វអីសត្វណាចម្លែកចម្លែកនេះគឺគាត់ចូលចិត្តទៅថតរូបថតអីប្រិទ្ធជរូបភាពបាទសត្វចម្លែកចម្លែកស្អាតស្អាតអីចឹងណាពុកម៉ែបងប្អូនបាទមិនធម្មតាទេពុកម៉ែបងប្អូនបាទហ្នឹងហើយពុកម៉ែបងប្អូនបាទវីដេអូខ្ញុំមិនមានអីទេគ្រាន់តែចង់ផ្ដល់ជាដំណឹងទៅដល់ពុកម៉ែបងប្អូនយើងបានដឹងថាផ្លូវមួយខ្សែនេះគឺយើងកំពុងតែចាប់ដើមពង្រីកហើយយើងរៀបចំអ៊ុតកស៊ូជាបដាបដាហើយពុកម៉ែបងប្អូនណាហើយយើងក៏បានអ៊ុតកស៊ូជាគួសមដែរពុកម៉ែបងប្អូនណាហើយ
ជារួមគឺធំហើយស្អាតទៀតពង្រីកផ្លូវនេះគឺខ្ញុំមិនមានអីទេគឺមានតែមានតអរគុណទៅដល់ត្រាក់នំខេតយើងមកតែគាត់បានរៀបចំនៅកន្លែងផ្លូវមួយខ្សែនេះដោយសារតែជាផ្លូវតំបន់ទេសចរបាទព្រោះយើងមិនមែនតែមានតែភ្ញៀវជាតិយើងទេគឺយើងមានភ្ញៀវអន្តរជាតិអីគឺគាត់មកច្រើនណាស់នៅក្នុងខេត្តរបស់យើងមិនមែនថាគាត់ទស្សនាតែតំបន់ទេសចរមកទេគឺសម្បីតែនៅក្នុងក្រុងយើងក៏យើងអាចទាក់ទាញភ្ញៀវទេសចរមកបានដែរគឺដោយសារយើងមានអាគារសំណង់ចាស់ចាស់ពីសម័យបារាំងអីហូហែអញ្ចឹងណាពុកម៉ែបងប្អូនមកប្រហែលជាអាចថាវីដេអូក្រោយពុកម៉ែបងប្អូនមកប្រហែលជាខ្ញុំនឹងចេញអាគារសំណង់ចាស់ចាស់នៅក្នុងប្រាសាទអីនៅក្នុងប្រាសាទនៅក្នុងក្រុងបាត់ដំបងយើងពុកម៉ែបងប្អូនមកជាអធិស្ឋានផងមកមាត់នឹងចេះតែបត់សំដីតែម្ដងបាទនេះពុកម៉ែបងប្អូនឃើញជាស្ដាយអញ្ចឹងពុកម៉ែបងប្អូនមកដូចខ្ញុំថាអញ្ចឹងគឺមានន័យថាឥឡូវនេះគឺពង្រីកផ្លូវគឺធំស្អាតមកសឹងតចង់ធំដូចផ្លូវជាតិអីពុកម៉ែបងប្អូនមកគឺធំធំតែមែនទែនបាទធំទូលាយបាទអញ្ចឹងគឺថាបានផ្លូវធំយ៉ាងណាគឺបងបងអ្នកបើកបអីគឺមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទគោរពហើយនឹងស្រឡាញ់ជីវិតនៅលើដងផ្លូវគឺយើងមិនអាចមើលឃើញទេតែយើងប្រឹងប្រែងមិនន័យហើយយើងប្រុងប្រយ័ត្នទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទអូខេអញ្ចឹងវីដេអូខ្ញុំអត់មានអីជាអធិប្បាយអីច្រើនទេពុកម៉ែបងប្អូនហើយក៏អរគុណសម្រាប់ពុកម៉ែបងប្អូនដែលតែងតែស្រឡាញ់និងគ្រប់គ្រងនៅក្នុង Channel YouTube របស់ខ្ញុំបាទហើយបើសិនជាពុកម៉ែបងប្អូនដែលមិនទាន់បានចុច Subscribe នៅក្នុង Channel YouTube របស់ខ្ញុំបាទអីកុំភ្លេចចូលរួមចុចមួយនេះមួយផងហើយកុំភ្លេចជួយ Like ជួយ Share វីដេអូបងប្អូនឲ្យបានច្រើនផងដែរពុកម៉ែបងប្អូនណាបាទអរគុណអញ្ចឹងសូមពុកម៉ែបងប្អូនបាទរីករាយ Enjoy ជាមួយនឹងទស្សនភាពជាពិសេសគឺសមិទ្ធផលថ្មីផ្លូវទៅប្រាសាទបាណន់របស់យើងពីពួក Let's enjoy
ជាលឿនមកនឹងទៀតស្ទាវតើកបាននេះជាតើមានយកទៀតផងសោអាកាលលឹកមិនត្រូវជាតិលឹកជាតិលេខ5ជាតិគឺគាត់មានស្នាមឥឡូវចិត្តដែរ